ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះធម៌តកតងទៅនឹងប្រយោជន៍បច្ចុប្បន្ននិងប្រយោជន៍បរលោកតើប្រយោជន៍បច្ចុប្បន្នដែលយើងគប្បីបំពេញគប្បីធ្វើនឹងតើព្រះពុទ្ធព្រះអង្គសម្ដែងដូចម្ដេចញាតិញោមបានន័យថាព្រះពុទ្ធសាសនាព្រះអង្គសម្ដែងឲ្យបរិស័ទនឹងគប្បីញ៉ាំងប្រយោជន៍បច្ចុប្បន្នផងនិងប្រយោជន៍បរលោកផងនៅក្នុងសម័យពុទ្ធកាលមានព្រាហ្មណ៍ម្នាក់ដែលគាត់មានឈ្មោះថាជានានុសៈនីយបុត្របានទទួលសួរព្រះដ៏មានពភាកថាបពិតព្រះអង្គនៅចម្រើនទូបង្គំនេះជាក្រហោះជាករាវាសមានផ្ទះគ្រប់គ្រងមានប្រពន្ធមានកូនតើគប្បីបដិបត្តិធម៌បច្ចុប្បន្ននឹងតើគប្បីបដិបត្តិធម៌យ៉ាងដូចម្ដេចតើគប្បីប្រព្រឹត្តនៅប្រយោជន៍បច្ចុប្បន្ននឹងតើគួរធ្វើដូចម្ដេចកាលនោះឯងព្រះដ៏មានពភាកព្រះអង្គត្រាស់ទៅនឹងព្រាហ្មណ៍នោះថាមនាលព្រាហ្មណ៍ប្រយោជន៍បច្ចុប្បន្នដែលយើងជាក្រហោះគប្បីបដិបត្តិដើម្បីឲ្យកើតទៅជាប្រយោជន៍នឹងមាន4អ្នកធម៌ទាំង4នឹងកាលណាយើងបដិបត្តិប្រចាំថ្ងៃទៅវាមានប្រយោជន៍ទៅបានអញ្ចឹងញាតិញោមពុទ្ធបរិស័ទធម៌ទាំង4នឹងជាបល័យមួយដែលលោកហៅថាបល័យរកស៊ីមានបានហើយនិយាយណាចេះបល័យ4ម៉ាត់នឹងត្រូវស៊ីមានបានហើយចង់ចេះទេយាយចង់ចេះទេអេចង់ចេះទៀតបល័យ4ម៉ាត់នឹងស្រួលចាំឯងញោមឧអកសៈចាំដែរប៉ុណ្ណឹងឥឡូវថាតាមឧអកសៈសកឧអទិញតែប៉ុណ្្នឹងហើយស្អែកឡើងមានណាបើចាំរកស៊ីអីទេមានហើយអឺបល័យ4ហ្នឹងដែលព្រះសម្ដែងដើម្បីឲ្យក្រហោះជាអ្នកមានផ្ទះគ្រប់គ្រងនឹងបដិបត្តិដើម្បីសម្រេចនៅប្រយោជន៍បច្ចុប្បន្នចាំមើលទី1យ៉ាងម៉េចទី2យ៉ាងម៉េចទី3យ៉ាងម៉េចទី4យ៉ាងម៉េចអាហ្នឹងតែយើងចេះធម៌ប៉ុណ្ណឹងប្រកបហើយរកស៊ីមានបានហើយព្រះពុទ្ធព្រះអង្គសម្ដែងថាទី1ដែលក្រហោះគប្បីបដិបត្តិទី1ហៅថាឧទ្ធានសម្បទាបុគ្គលណាមួយចង់មានបានចង់មានទ្រព្យសម្បត្តិព្រះអង្គឲ្យយើងប្រឹងប្រែងទី1ឧទ្ធានសម្បទានឹងឧនឹងឧទ្ធានសម្បទាចង់មានបានត្រូវប្រឹងប្រែងរកស៊ីអេយាយតើឯងខំពឹងទិញមិនប្រកាសរកស៊ីមានបានឡើងអស់ឯងហឹងតែឯងស្មានដល់ទិញទៅស្អែកមានទៅវិញដល់ឥឡូវឲ្យឯងប្រឹងដែរប្រឹងអីទៀតចំណាស់ហ្នឹងហើយប្រឹងទៅរួចចាតែប្រឹងទៅរួចដល់ព្រះអង្គឲ្យយើងប្រឹងញាតិញោមព្រះអង្គឲ្យយើងប្រឹងប្រែងក្នុងវ័យហ្នឹងវ័យបច្ចុប្បន្នប្រឹងអីបឋមវ័យវ័យហ្នឹងវ័យប្រឹងប្រែងសិក្សារៀនសូត្រដែលហៅថាវ័យដំបូងហ្នឹងព្រះអង្គឲ្យយើងបើថាវ័យដំបូងត្រូវប្រឹងប្រែងសិក្សារៀនសូត្រណែប្រឹងប្រែងសិក្សារៀនសូត្រដល់វ័យកណ្ដាលវ័យកណ្ដាលហ្នឹងគឺព្រះអង្គឲ្យយើងបើវ័យមានប្តីមានប្រពន្ធត្រូវខំប្រឹងប្រែងរកទ្រព្យសម្បត្តិឲ្យវាមានដល់វ័យចុងក្រោយដែលញាតិញោមទាំងអស់គ្នាសិតតែវ័យចុងក្រោយទាំងអស់ហើយវ័យញាតិញោមទាំងអស់គ្នាអ្នកស្ដាប់ធម៌នៅក្នុងឱកាសពេលហ្នឹងលោកសម្ដែងថាជាវ័យចុងក្រោយដែលយើងត្រូវប្រឹងដែរប៉ុន្តែប្រឹងចម្រើនទៅនៅបុណ្យកុសលប្រឹងចម្រើនទៅនៅបុណ្យកុសលខំប្រឹងថែរក្សាសិលខំប្រឹងធ្វើបុណ្យដើម្បីយកកំណត់ពូលគឺបញ្ញនិធិសម្រាប់ដង្កល់ទុកនៅក្នុងខ្លួនដើម្បីបន្តដំណើរទៅមុខអ្នកទី1ដែលលោកសម្ដែងថាឧទ្ធានសម្បទានឹងបុគ្គលណាចង់មានបានទី1ត្រូវប្រឹងប្រែង ប្រឹងប្រែងអ្វីអ្វីការងារទាំងសុចរិតដែលយើងប្រព្រឹត្តធ្វើនៅក្នុងពេលបច្ចុប្បន្នត្រូវប្រឹង ណាញោមណានឹងព្រះអង្គសម្ដែងថាភាវៈជាក្រហោះដែលចង់ឲ្យសម្រេចផលប្រយោជន៍បច្ចុប្បន្នទី1ឧទ្ធានសម្បទាដល់ព្រមដោយការប្រឹងប្រែងនឹងទី1ដល់ទី2អរកសម្បទាបើកាលណាយើងរកទ្រព្យសម្បត្តិបានហើយរកទ្រព្យសម្បត្តិបានហើយព្រះអង្គកាលណាយើងរកទ្រព្យសម្បត្តិបានហើយព្រះពុទ្ធព្រះអង្គសម្ដែងថាគប្បីថែរក្សានៅទ្រព្យសម្បត្តិទាំងអស់នោះឲ្យគង់វង្សនៅកាលណាតែយើងរកបានហើយទ្រព្យសម្បត្តិទាំងបានបានបើតែយើងចាយហួសកម្រិតហើយអត់មានបានទេណាញោមណោះឧទាហរណ៍ទៅរកបានប្តីរកបាន50000ប្រពន្ធនេះចាក់ឆ្នោតអស់30000សល់20000ទិញអីអស់ទៀតដល់ប្តីនោះខំពឹងអើយហើមួយថ្ងៃបាន50000យាយនេះងាកងាកប៊ីងាកងាកកតុយលេប៉ុន្មានញោមនឹងទេណាណូនៅស្រុកគេនោះញោមដល់ពេលអញ្ចឹងទោះបីប្តីនឹងក៏ពឹងហើអាម៉េចក៏មានបានដែរបើឯងគិតតែវិចាក់នេះចាក់នោះបើវិចាក់ត្រូវមានតែអីដល់ពេលចាក់ខោទៅកចៃគេ20000តាទៀតអានឹងវ័នកហើយហើយកាលណាតែអត់ចេះថែរក្សាទ្រព្យនឹងទោះបីខំប្រឹងរកទ្រព្យសម្បត្តិបណ្ណាក៏ដោយក៏អត់មានបានបានដែរព្រះពុទ្ធព្រះអង្គសម្ដែងអញ្ចឹងកាលណាតែយើងរកទ្រព្យសម្បត្តិនឹងបានហើយគប្បីថែរក្សាទ្រព្យសម្បត្តិនោះឲ្យវាគង់វង្សទៅឲ្យគង់វង្សឲ្យវាមានបានទៅគង់វង្សថែរក្សាទ្រព្យសម្បត្តិឲ្យបានច្រើនសិនទៅនឹងទី2ដល់ទី3កល្យាណមិត្តាកល្យាណមិត្តតានឹងគឺព្រះពុទ្ធព្រះអង្គសម្ដែងថាគប្បីសែបគប់នៅកល្យាណមិត្តគឺមិត្តល្អនៃការសែបគប់មិត្តនឹងក៏អញ្ចឹងដែរណាញាតិញោមយើងមានទ្រព្យសម្បត្តិយើងមានលុយមានកាក់ប៉ុន្តែបើយើងសែបគប់មិត្តខុសនឹងក៏នាំឲ្យយើងអន្តរាយពីព្រោះអ្នកខ្លះសែបគប់យើងមើលឃើញយើងតែទ្រព្យសម្បត្តិយើងតែប៉ុណ្ណោះពេលដែលយើងមានបានចឹងទៅយាយនឹងល្អគាត់នឹងបើអូយល្អដល់ពេលឯងនឹងធ្លាក់ខ្លួនទៅចាប់ដើមអេស្អីយាយនេះអ្វីដល់ពេលយើងមានលុយអញ្ចឹងដែរបាទតែយើងទៅខ្ចីយើងបានមួយថ្ងៃបានស្អែកឡើងបានដល់អាស្ទាវិញពិបាកតែមកណាញោមណោះដល់ពេលទាវិញហ្នឹងពិបាកដល់មកដល់ថ្ងៃក្រោយខ្ចីម្ដងទៀតដល់យើងអត់ម្ដងចាប់ដើមដៀលឯងបណ្ដោយអេយាយនេះអត់ល្អសោះតែមកអាយើងឲ្យខ្ចីពីមុនហ្នឹងបាត់អស់ហើយអញ្ចឹងការសែបគប់ហ្នឹងក៏អញ្ចឹងដែរបើយើងសែបគប់នៅមិត្តមិនល្អនាំឲ្យយើងទៅជាមានសេចក្តីវិនាសគ្រប់ពេលគ្រប់វេលាទាំងអស់យើងសែបគប់អ្នកផឹកទៅផឹកហើយតែការសែបគប់អ្នកផឹកហើយអាទ្រព្យដែលយើងរកទាំងប្រមាណបានហ្នឹងទៅជាអស់អាលីងក៏មានដែរសែបគប់ជាមួយនឹងអ្នកលេងបៀហ្នឹងគិតតែវាលេងណាញោមណោះបើសែបគប់ជាមួយនឹងអ្នកនិយាយដើមគេហ្នឹងគឺថាព្រឹកឡើងហ្នឹងអត់ទៅណាឆ្ងាយពីកន្លែងគៀនហ្នឹងទេជាពិសេសកន្លែងតូបកាហ្វេហ្នឹងតែហ្មងទៅអង្គុយហ្នឹងមិនបានទេងាកងាកអាចារ្យនេះមិនចេះងាកងាកលោកនោះអញ្ចោះប្រសង់តែនិយាយដើមក្រហោះអីឲ្យច្រើនទេប៉ុន្តែវាច្រើនក្រហោះនិយាយដើមទៅលោកតែញោមណោះណាញោមណោះក៏តែពីលោកអញ្ចេះលោកអញ្ចោះលោកនេះបួសមិនល្អលោកនោះបួសមិនល្អគឺប្រសក់នឹងឯងនឹងអញ្ចឹងនឹងការសែបគប់មិត្តនឹងកាលណាតែយើងសែបគប់មិត្តមិនល្អនាំឲ្យយើងនឹងឯងវិនាសអញ្ចឹងព្រះពុទ្ធព្រះអង្គសម្ដែងច្បាស់ណាស់ការសែបគប់មិត្តនេះសំខាន់ណាស់យើងត្រូវសែបគប់មិត្តណាល្អល្អនាំយើងទៅរកបុណ្យនាំយើងទៅរកធ្វើសេចក្តីល្អអានឹងជាកល្យាណមិត្តដូចនៅក្នុងឱកាសពេលនេះអញ្ចឹងដែលញោមអាចារ្យបានដឹកនាំពិធីធ្វើបុណ្យភូមិអញ្ចឹងគេហៅថាការបំពេញនៅបុណ្យកុសលសម្រាប់ខ្លួនឯងនិងសម្រាប់អ្នកដទៃហើយព្រះអង្គសម្ដែងច្បាស់ទៀតថាការសែបគប់មិត្តនេះ បើសែបចំបុគ្គលពៀលនាំឲ្យអន្តរាយតែបើសែបគប់ចំពោះបណ្ឌិតអ្នករៀនអ្នកចេះដឹងពហុសោតក្នុងពុទ្ធសាសនានាំឲ្យបុគ្គលនោះខ្ពង់ខ្ពស់យើងមើលនៅក្នុងសម័យពុទ្ធកាលព្រះបាទអាជាតសតោសែបគប់ជាមួយនឹងភិក្ខុទីវត្តតហ៊ានសម្លាប់ព្រះបិតាខ្លួនឯងធ្វើគុតព្រះបិតាខ្លួនឯងដោយសារអីដោយសារតែធម៌សែបគប់ចំពោះបុគ្គលពៀលនឹងឯងនឹងបុគ្គលពៀលនឹងគឺអញ្ចឹងហើយនៅក្នុងសម័យពុទ្ធកាលញាតិញោមមានសេដ្ឋីមួយដែលការដែលគាត់សែបគប់ជាមួយនឹងអ្នកផឹកអញ្ចឹងទៅនាំឲ្យអន្តរាយមានសេដ្ឋីមួយសេដ្ឋីនឹងឯងគាត់មានទ្រព្យសម្បត្តិច្រើនណាស់មានទ្រព្យសម្បត្តិច្រើនអញ្ចឹងមានកូនប្រុសមួយប្រពន្ធឯណោះក៏មានអញ្ចឹងទៅក៏ផ្ដាំកូនយើងមានទ្រព្យសម្បត្តិច្រើនអញ្ចឹងហើយយើងមិនបាច់ចាំទៅខ្វល់អីទេផ្ដាំកូនញាតិញោមផ្ដាំកូនតើកូនហើយកូនកូនឯងមិនបាច់ចាំរៀនសូត្រមិនបាច់ចាំទៅធ្វើការមិនបាច់ចាំអីទេកូនកូនឯងកុំទៅរៀនអីទៀតនាំតែអស់អីលុយអីដាក់បាតលោកក៏កុំដាក់ធ្វើបុណ្យធ្វើអីហ្នឹងកូនឯងកុំធ្វើឲ្យសោះកូនកូនឯងចាំមើលឪស្លាប់ទៅទ្រព្យសម្បត្តិឪទាំងអស់ហ្នឹងកូនឯងចាយមកជីវិតទៀតក៏មិនអស់ដែរអញ្ចឹងបាច់ចាំរៀនសូត្រទេកូនដល់ពេលឪឯណោះចិត្តស្លាប់ទៅក៏ផ្សំគុំជាមួយនឹងកូនលោកសេដ្ឋីមួយទៀតមានដូចគ្នាអញ្ចឹងភរិយានោះក៏មានទ្រព្យសម្បត្តិដែរមាន80កោដដែរបូកសរុបចូលគ្នាទៅប្រមាណ82ដងប្រមាណ16ហើយញោមណាដល់ទៅពេលមានទ្រព្យសម្បត្តិអញ្ចឹងថ្ងៃមួយឪពុកហ្នឹងក៏ស្លាប់ទៅដល់ស្លាប់ទៅកូនឯនេះអត់ដែលបានរៀនសូត្រសោះនឹកឃើញទៅឪហើយឪឪអញមានទ្រព្យសម្បត្តិអត់ចេះចាយសោះអេឪនឹងឆោតតែហ្មងឥឡូវបានដៃយើងហើយយើងអត់មានឆោតដូចឪឯងទេឪឯងទុកឲ្យខ្ញុំចាយឥឡូវឪឯងស្លាប់ទៅហើយឥឡូវគ្មានទេទ្រព្យសម្បត្តិនឹងចាយដល់ខ្ទេចអីហ្នឹងដល់ទៅពេលអញ្ចឹងគាត់មានទ្រព្យសម្បត្តិអញ្ចឹងណាញាតិញោមដល់ទៅពេលអ្នកផឹកថ្ងៃមួយសេដ្ឋីហ្នឹងគាត់ចូលទៅវាំងទៅថ្ងៃមួយអ្នកផឹកនៅចិត្តនោះក៏ឃើញសេដ្ឋីហ្នឹងដើរមកក៏ខ្សឹបគ្នាទេយើងគួរតែសែបគប់ជាមួយនឹងសេដ្ឋីនោះសេដ្ឋីនោះឪនឹងទឹមស្លាប់ថ្មីថ្មីគ្មានចេះអាសូរអីទេព្រោះដែរឲ្យរៀនទេអញ្ចឹងឆោតឆោតទេយើងសែបគប់មួយសេដ្ឋីនោះទៅកាលណាតែយើងសែបគប់បានហើយយើងផឹកលែងអស់លុយហើយអ្នកសំបីតែអ្នកផឹកក៏មើងងាយដែរណាញោមណានឹងតែយើងមិនរៀនសូត្រអញ្ចឹងសំបីអ្នកផឹកក៏វាដៀលអ្នកមិនរៀនហ្នឹងដែរណាដល់ពេលអញ្ចឹងទៅធ្វើជាស្និទ្ធស្នាលជាមួយនឹងសេដ្ឋីទៅលោកសេដ្ឋីលោកសេដ្ឋីដឹងទេសពថ្ងៃហ្នឹងឪរបស់លោកសេដ្ឋីហ្នឹងមិនដែលចាយទេទ្រព្យសម្បត្តិឥឡូវអញ្ចេះខ្ញុំមានរបស់ឆ្ងាញ់ណាស់លោកសេដ្ឋីលោកសេដ្ឋីដឹងតែដាក់ទៅដឹងឲ្យជក់ចិត្តហើយអីគេញាតិញោមស្រាដល់ពេលអញ្ចឹងទៅសែបគប់សេដ្ឋកូនសេដ្ឋីនឹងទៅសែបគប់យូរយូរសេដ្ឋីឯនោះបានផឹកពី3ដងញ៉ាមបណ្ដោយដល់ញ៉ាមអញ្ចឹងអាទ្រព្យសម្បត្តិទាំងប្រមាណដែលអត់ដែលរកសោះសល់ឲ្យអត់សល់ឲ្យអត់ដែលគាត់មានទាំងប្រមាណផឹករាល់ថ្ងៃផឹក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 រហូតអញ្ចឹងទៅដល់ផឹកយូរយូរទៅអាទ្រព្យសម្បត្តិរបស់ខ្លួនឯង80កោដនឹងក៏អស់ទៅដល់ពេលអញ្ចឹងទៅរកទ្រព្យសម្បត្តិរបស់ប្រពន្ធឯណោះនឹកឃើញតែប្រពន្ធឯងសោះទោះបីយ៉ាងម៉េចក៏ត្រូវតែប្តីប្រពន្ធយកមកចាយមករੂចាយរបស់ប្រពន្ធទៅយូរយូរហ្នឹងក៏អស់ទៅដល់ពេលអស់អាទ្រព្យសម្បត្តិហ្នឹងទៅអស់អីទីពឹងហើយអស់ខ្លួនជាសទ្ធិហ្នឹងកាលណាអស់ទ្រព្យសម្បត្តិហ្នឹងអត់មានអីទីពឹងដើរកាន់ចានមួយដើរសុំទានគេតាមផ្លូវទៅណាញាតិញោមអាហ្នឹងដោយសារអីដោយសារតែការសែបគប់មិនសែបគប់កល្យាណមិត្តតែសែបគប់ជាមួយនឹងបុគ្គលពៀលនាំឲ្យខ្លួនវិនីអញ្ចឹងនៅក្នុងសង្គមបច្ចុប្បន្ននឹងដូចគ្នាកាលណាតែយើងមានទ្រព្យសម្បត្តិហើយយើងថែរក្សាទ្រព្យសម្បត្តិនឹងហើយប៉ុន្តែបើយើងសែបគប់មនុស្សខុសហើយនាំឲ្យយើងនឹងឯងវិនីហើយមែនទេញោមណ៎ណាញោមណ៎ ណាញាតិញោមអេខ្សោយដល់ណាឃ្លានបាយទៅមកនឹងចឹងកូនយើងចឹងដែរបើយើងរៀនពងរៀនសោតខ្សែគប់បុគ្គលណាមួយមិនល្អហើយនាំឲ្យវិនិច្ឆ័យហើយអញ្ចឹងការខ្សែគប់នឹងព្រះអង្គឲ្យយើងខ្សែគប់ចំពោះបុគ្គលណាមានធម៌បុគ្គលណាប្រសើរដឹកនាំយើងឲ្យយើងធ្វើសេចក្តីល្អព្រះអង្គឲ្យយើងខ្សែគប់បុគ្គលនោះនឹងទី3ដល់ទី4សមៈជីវិតាសមៈជីវិតានឹងគឺចិញ្ចឹមជីវិតស្មើយើងមានទ្រព្យសម្បត្តិមកយើងរកបានហើយចិញ្ចឹមជីវិតទៅកុំកំណាញ់ខ្លាំងពេកចាយនឹងតាមសមរម្យដែលយើងរកបានចាយខ្លះទុកខ្លះចិញ្ចឹមជីវិតស្មើនឹងបានន័យថាកុំកំណាញ់ពេករកបានមកចាយវាយខ្លះទៅកុំមកពេលខ្លះកំណាញ់នៅនឹងចាស់ហើយក៏នៅតែទុកនឹងទុកយូរយូរទៅចូលក្តាមមកឈូផ្លោះណាញោមណាបានដៃកូនមកដល់អញ្ចឹងបានន័យតែចិញ្ចឹមជីវិតស្នាហ្នឹងគឺរកបានទ្រព្យមកទុកខ្លះទៅយើងធ្វើបុណ្យខ្លះបែងទ្រព្យហ្នឹងព្រះពុទ្ធព្រះអង្គសម្ដែងថាទ្រព្យដែលយើងរកបានដែលយើងរកបាននៅក្នុងពេលបច្ចុប្បន្នព្រះអង្គឲ្យយើងបែងទៅជា4ក្នុងរបៀបនៃការចាយទី1ដោះបំណុលថ្មីដោះបំណុលថ្មីហ្នឹងបានន័យថាយើងយកទ្រព្យសម្បត្តិរបស់យើងមួយចំណែកយកទៅចិញ្ចឹមកូនរបស់យើងដោះបំណុលចាស់ដោះបំណុលចាស់នឹងយកទ្រព្យសម្បត្តិពាក់កណ្ដាលនឹងចិញ្ចឹមមេដាបៃតារបស់យើងដែលគាត់ចាស់ជរាដល់របស់ទុកក្នុងជ្រោះជ្រៅយកទៅណាយកទៅចិញ្ចឹមជីវិតបោះចូលក្នុងជ្រោះជ្រៅនឹងបានន័យទៅបោះចូលក្នុងកាពះយើងណាញោមណាញាតិញោមក្នុងកាពះយើងនឹងបោះទៅបោះប្រមាណឆ្នាំក៏វាមិនពេញដែរក្នុងកាពះនឹងដល់បោះទុកក្នុងបធរណីគឺយកទ្រព្យសម្បត្តិយើងនឹងពីខ្លះយើងយកទៅធ្វើបុណ្យយើងយកទៅធ្វើសេចក្តីល្អទៅណាញោមណានឹងទ្រព្យសម្បត្តិដែលយើងរកបានព្រះអង្គឲ្យយើងបែងអញ្ចឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាប្រយោជន៍នៅក្នុងពេលបច្ចុប្បន្នក៏បីញ៉ាំងយើងឲ្យយើងប្រព្រឹត្តទៅមាន4ហ្នឹងអញ្ចឹងបានគេសួរថាតើព្រះពុទ្ធសាសនាដែលយើងកាន់សពថ្ងៃហ្នឹងនាំឲ្យបរិស័ទនឹងក្រទេហេតុអីបានជាព្រះពុទ្ធឲ្យយើងនាំគ្នាទៅធ្វើបុណ្យអត់គិតប្រយោជន៍បច្ចុប្បន្នគិតតែលះបង់គឺអត់ទេព្រះអង្គសម្ដែងច្បាស់អញ្ចឹងញាតិញោមព្រះអង្គឲ្យយើងសាងប្រយោជន៍បច្ចុប្បន្នឲ្យយើងប្រឹងប្រែងខិតខំរកទ្រព្យសម្បត្តិមិនមែនឲ្យយើងលះបង់ទ្រព្យសម្បត្តិធ្វើបុណ្យហើយមិនគិតពីខ្លួនឯងគឺអត់ទេណាញោមណាណាញាតិញោមអញ្ចឹងប្រយោជន៍បច្ចុប្បន្នហ្នឹងដែលអាត្មាថាកាលណាតែយើងមានរបស់ទាំង4ហ្នឹងរកស៊ីមានបានគឺ4ហ្នឹងឯងអញ្ចឹងចាំដែរមិនភ្លេចបាត់អីទេមិនថាមិនភ្លេចបាត់ទៅហើយតែគុណអើយឧអកសៈបន្តិចតែប៉ុណ្្នឹងចាំប៉ុណ្ណេះចាំតែប៉ុណ្្នឹងទោះបីអត់ហើក៏គ្មានដែរហ្នឹងអញ្ចឹងនឹងប្រយោជន៍បច្ចុប្បន្នដែលយើងក៏បីបំពេញណាញោមណាចុះប្រយោជន៍បរលោកប្រយោជន៍បរលោកដែលយើងក៏បីធ្វើបានន័យថាដំណើរទៅកាន់លោកខាងមុខដែលព្រះពុទ្ធព្រះអង្គសម្ដែងថាប្រយោជន៍បរលោកនឹងត្រូវបំពេញធម៌4យ៉ាងដូចគ្នាទី1សទ្ធាសម្បទាទី2សីលសម្បទាទី3ចាគៈសម្បទាទី4បញ្ញាសម្បទាទី1សទ្ធាសម្បទាមានដល់ព្រមដែលមាននៅសទ្ធាណាញោមណាដល់ព្រមដែលមាននៅសទ្ធាជាទ្រព្យមួយដែលយើងយកទៅកាន់បរលោកខាងមុខបានន័យថាដំណើររបស់យើងឆ្ពោះទៅលោកខាងមុខបន្តទៅទៀតគឺមានសទ្ធានឹងឯងញាតិញោមមកចូលរួមនឹងឯងដែលឈ្មោះថាមាននៅសទ្ធាគ្រប់គ្នានឹងមានសទ្ធាអត់រាល់ថ្ងៃនឹងមានទេមានបានអីបានមានសទ្ធាដោយសារតែមកចូលរួមក្នុងកម្មវិធីបុណ្យនេះបានន័យតែជឿបុណ្យជឿបាបហ្នឹងហើយសទ្ធាមួយម៉ាត់ប្រែមកតែជឿសទ្ធាមួយម៉ាត់ហ្នឹងប្រែមកតែការជឿអញ្ចឹងញោមជឿបុណ្យជឿបាបហ្នឹងដែលព្រះសម្ដែងថាមាននៅសទ្ធាសទ្ធាយតរតិអោខាំងសัตว์ឆ្លងនៅអន្លង់បានដោយសារតែមាននៅសទ្ធាចឹងប៉ុន្តែសទ្ធានឹងព្រះពុទ្ធព្រះអង្គសម្ដែងថាការជឿអ្វីក៏ដោយក៏បីជឿទៅដោយប្រកបទៅដោយមានបញ្ញាណាញោមណាជឿបុណ្យជឿបាបនឹងមានបញ្ញាដែលយើងធ្វើបុណ្យនឹងអញ្ចឹងចង់កសាងអ្វីមួយឧទាហរណ៍តកូនគេជូនមកលានមួយខែហ្នឹង នឹកឃើញតែទៅសមកដើមមកលៀននឹកឃើញតែឯងហើយឯងមកលៀនដល់កូនគេជូនមកលៀនមកបើឯងចូលតែមកលៀនតែមកអត់បាយហើយដល់ពេលអញ្ចឹងយើងមានបញ្ញាយើងគិតតែសទ្ធាប្រកបដោយបញ្ញាចូលតាមសទ្ធាប្រមាណក៏បានសំខាន់ឲ្យតែចិត្តរបស់យើងនឹងឯងជ្រះថ្លាទៅនឹងបុណ្យកុំដល់ពេលអាចារ្យប្រកាសសសរមកដើមមកលៀននិយាយនោះលើកដៃមុនគេបណ្ដោយដល់លើកដៃមុនគេតេទៅកូននេះមិនម៉ែមកឯងតេមកខ្ញុំទៅនឹកខ្ញុំអីថាអត់ទេអាលុយកូនឯងជូនមកលៀននឹងអស់ទៅហើយដាក់ទៅសលោកមកដើមនឹងអស់ទៅហើយឥឡូវសុំមកលៀនទៀតមកដល់ពេលអញ្ចឹងកូនគេក្តៅក្រហាយជាមួយប៉ុនហើយហ្នឹងហើយនឹងសទ្ធានឹងអញ្ចឹងដល់ព្រមដែលមានសទ្ធាដល់ទី2សីលសម្បទាដល់ព្រមដែលមានសិលថែរក្សាសិល8សែរក្សាសិល5ហ្នឹងនឹងឯងជាទ្របទៅកាន់ប្រាក់លោកហើយញាតិញោមថែរក្សាកុំសម្លាប់សត្វកុំលួចទ្របគេកុំបៀតបៀនសម្បត្តិអ្នកដទ្របសម្បត្តិអ្នកដតីប្រពន្ធកូនអ្នកដតីកុំភូតកុហកច្រើនកុំប្រព្រឹត្តនៅសូរាជាដើមកាលណាតែយើងមានសិលដូច្នេះមានន័យតែយើងថែរក្សាទ្រព្យសម្បត្តិទុកទៅកាន់បរលោកហើយដល់ទី3ទី3ទ្រព្យដែលយើងយកទៅកាន់ប្រាក់លោកទី3ចាកៈសម្បទាគឺលះគឺលះបង់មានទ្រព្យខ្លះយើងលះធ្វើបុណ្យយើងលះយើងលះធ្វើបុណ្យគេចូលកសាងខ្លះអីខ្លះទៅលះបង់ទៅនឹងសង្គមខ្លះទៅលះបង់ដើម្បីពុទ្ធសាសនាអានឹងគេហៅតែទ្រព្យដែលយើងយកទៅកាន់ប្រាក់លោកដល់ទី4បញ្ញាសម្បទានេះបញ្ញានេះសំខាន់ណាស់ញាតិញោមណាយើងធ្វើបុណ្យអីក៏ដោយត្រូវតែមានបញ្ញានឹងជាខាងដើមណាញោមណាចឹងបានព្រះពុទ្ធព្រះអង្គសម្ដែងច្បាស់ណាស់ថាមុននឹងធ្វើអ្វីក៏ដោយគប្បីមាននៅបញ្ញាសម្រាប់ជីវិតរបស់យើងនឹងចុងក្រោយនឹងបញ្ញានឹងសំខាន់ណាស់បញ្ញានឹងជាទ្រព្យសម្បត្តិមួយដ៏ប្រសើរមានបញ្ញានឹងប្រសើរអត់ញាតិញោមកាលណាតែយើងអត់មានបញ្ញាចាញ់តែបោកគេណាញោមណោះចាញ់តែបោកគេងាកងាកទៅឃើញអ្នកណាមួយចេញនៅកន្លែងរោងអ្នកតាចាប់ដល់ថ្វាយគុំក្នុងទៀតហើយណាញោមណោះអើអ្នកមានប៉ុនចេញមកទៀតហើយអើទៅថ្វាយគុំណានឹងចាញ់បោកគេហើយណាញោមណាប៉ុន្មានអាត្មាមិនថាញាតិញោមនៅនឹងទេណាញោមណាអាត្មាមិនថាញាតិញោមទេថាឯណាឯណោះទេយើងមើលតាមទូរស័ព្ទអីញាតិញោមខ្លះទៅគាត់នៅឃើញអ្នកណាមួយមិនសូវស្រួលចូលក្នុងខ្ទមអ្នកតានឹងចាប់ដើមទៅអុយធុងញាតិញោមថ្ងៃមុនអាត្មាអស់ Facebook ទៅឃើញប្រហែលជាក្មេងនឹងវាមិនសូវគ្រប់ចូលក្នុងខ្ទមអ្នកតាគាត់នៅឃើញអង្គុយក្នុងនោះនិយាយឃើញអុយធុកទៀតដល់ពេលយើងថ្វាយគុំសុំសុកអើយលោកតាអើយលោកតាទឹមអញ្ជើញមកអេដល់ហើយណាដល់ពេលអញ្ចឹងអស់ទាស់ដល់មកយើងអ្នកកាន់ពុទ្ធសាសនាដល់មួយទៀតមានពស់មួយហៅតែពស់តកែនៅកំពូលប្រាសាទយើងនឹងប្រាសាទអង្គរវត្តនឹងដល់គាត់ឃើញអើពស់នឹងវាទឹមចេញមកវាអើតលើមអើតលើមយាយឃើញទៅអ្នកមានបុណ្យទឹមចេញមកថ្វាយអង្គមទៀតទៅអេបានពស់នឹងចេញមកចឹកម្នាក់មួយល្អប៉ុណ្ណានេះណាអាអ្នកមានបុណ្យទឹមចេញមកថ្មីថ្មីណាញោមណាអានឹងយើងធ្វើបុណ្យមិនសូវមានបញ្ញាណាញោមណាអញ្ចឹងយើងគិតឲ្យច្បាស់អំពីសទ្ធានៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងអញ្ចឹងថាមុននឹងជឿអ្វីក៏ដោយគប្បីមានបញ្ញាពិចារណាតើការជឿរបស់យើងនឹងសមហេតុផលទេតើវាសមទេដែលព្រះពុទ្ធព្រះអង្គសម្ដែងទៅសទ្ធាប្រកបដោយបញ្ញាតើសមឯអត់សម្ដែងនៅពធទេសនាមកប្រមាណប៉ុណ្ណេះអំពីប្រយោជន៍បច្ចុប្បន្ននិងប្រយោជន៍បរលោកដោយសង្ខេបបែបខ្លីមានចំណុចខ្វះខាតលើសលប់យ៉ាងណាសូមញាតិញោមជាពុទ្ធបរិស័ទគ្រប់រូបទាំងអស់សូមខន្តីអភ័យទោសសន្តោសប្រោះបណីដល់ខ្ញុំបកណាអាត្មាភាពផងជាចុងបញ្ចប់នៃពធសូមប្រម៉ែប្រមោលពុជផ្ដុំនៃកងការមហាកុសលទាំងបានបានដែលកើតអំពីធម្មទាននៅក្នុងថ្ងៃនេះសូមបានសេចក្តីសុខសេចក្តីចម្រើនសូមឲ្យមាននៅបញ្ញាទីបំផុតនៃជាតិឆ្លងផុតទុក្ខពូលបានទៅកាន់ព្រះនិព្វានគ្រប់គ្រប់គ្នាអនុមោទនីអយ៉ាងសង្កបេអ្នកសមត្តាពធទេសនាសម្ដែងមកប្រមាណប៉ុណ្ណេះសំការវេលានឹងបញ្ចប់អេវ៉ាំង